កាលពីម្សិលមិញខ្ញុំបានផុសវីដេអូមួយហើយនិយាយថាជំរឿនអ្នកណាថាខ្ញុំទិញត្រីពីផ្សារយកទៅដាក់ខ្ញុំប្តឹងអ្នកហ្នឹងហ្មងហើយនេះគឺជា comment របស់បុគ្គល3នាក់ដែលផ្កើនខ្លាំងមែនទែនអត់អីទេផុសតាមមានគ្រប់អស់ហើយចាំទទួលលិខិតមេធាវីពីខ្ញុំអញ្ចឹងថ្ងៃនេះគឺខ្ញុំមកសុំបង្ហាញផុសតាមការពារខ្លួនកុំឲ្យជនមួយចំនួនមួបកាច់ខ្ញុំតទៅទៀតថាខ្ញុំនេះពិតជាបានទៅស្ទួយត្រីមិនដូចជាអ្វីដែលជនមួយចំនួនលាបពណ៌ខ្ញុំជារឿយៗនោះទេមិនថាលើកណាទេឲ្យតែខ្ញុំទៅស្ទួយត្រីបានត្រីធំហ្នឹងតែថាខ្ញុំទៅទិញពីផ្សារមកហើយមិនដែលចេះអបអរជាមួយនឹងភាពជោគជ័យរបស់ខ្ញុំម្ដងណាឡើយឯងជនទាំង3ហ្នឹងគឺខ្ញុំចាំមុខទុកឲ្យចាំមើលឥឡូវមើលនេះម៉ោង4មិនទាន់5ស្រួលបួផងបងបងខ្ញុំនាំទៅស្ទួយត្រីបានហើយហើយសួរថាវេលាស្មានហ្នឹងខ្ញុំទៅរកទិញត្រីមកពីណាបានបើយប់ងឹតឆឹងរកតអ្នកលក់មួយគ្មាននេះហើយតែបាយក៏មិនទាន់បានញ៉ាំស្អីក៏មិនទាន់បានទិញដែរក៏ម្ដងវឹបភ្លាមនេះរត់ចូលមកហាងនំប៉័ងសួរខ្ញុំទិញញ៉ាំខ្លួនឯងមិនអត់ទេគឺខ្ញុំទិញឲ្យត្រីទេបងប្អូនទាំងអស់គ្នាអានេះគឺចំណីត្រីទេនំពងទាមួយ30000ជាងនេះអត់ហ៊ានញ៉ាំខ្លួនឯងណាសុខចិត្តទុកឲ្យត្រីសុខចិត្តខ្លួនឯងមកទិញនំប៉័ងបាក់យ៉ង1500នេះខំណាស់រាល់ថ្ងៃនេះខ្ញុំខំណាស់ប៉ុណ្ណឹងហើយបងប្អូននៅមិនយល់ទៀតពេលដែលបានត្រីមកហើយបងប្អូនថាខ្ញុំនឹងទិញពីផ្សារនេះណាមិនឈឺចាប់ឥឡូវនេះឥឡូវបន្តមកដល់កន្លែងស្ទួយត្រីណាឥឡូវបងប្អូនមើលមើលនេះតែកន្លែងណាខ្ញុំយួរត្រីនេះគ្រាន់តែដៃយួរស្ទួយហ្នឹងមិនចង់មានដៃយួរផងឥឡូវគិតមើលមើលថាខ្ញុំមានពេលណាទៅទិញត្រីឲ្យយួរត្រីមកកន្លែងណាណាគេអ្នកកាន់ឥឡូវមើលមើលនេះអញ្ចឹងមិនថាពេលខ្លះយើងមានមកកុំចិត្តតែនិយាយមានដៃកុំចិត្តតែសរសេរណាបងប្អូនទាំងអស់គ្នាគឺថាវាប៉ះពាល់ដល់អារម្មណ៍គេខ្លាំងមែនទែនហ្មងបើឃើញគេផុសរូបជាមួយត្រីចុះស្ទួយហ្នឹងក៏ក្តៅធំក្តៅ comment អបអរសាទរគេទៅបងប្អូនទាំងអស់គ្នា congratulation អីចឹងទៅបើទោះបីជាពេលខ្លះគេខ្ចីអ្នកអតីមកថតក៏ដោយទិញត្រីមកពិសាយកមកដាក់ក៏ដោយអាហ្នឹងវាជាភាពរីករាយរបស់គេយើងចេះជួយលើកទឹកចិត្តទៅថ្ងៃក្រោយគេមានកម្លាំងចិត្តទៅស្ទួយត្រីទៀតចឹងណាយើងមើលរឿងវឹបឡើងជាប់ប្លេចវឹបឡើងជាប់ប្លេចសួរថាវិស័យស្ទួយត្រីហ្នឹងវាទៅជាយ៉ាងណាអូឥឡូវមើលអានេះគឺជាត្រីទី1របស់ខ្ញុំដែលបានក្នុងថ្ងៃហ្នឹងហើយក៏ជាត្រីទី1របស់ប្រពន្ធរបស់ខ្ញុំដែរគឺថាក៏មិនដែរស្ទួយត្រីសោះក៏មិនដល់កាន់ដងមួយផ្លែតបានត្រីមួយឥឡូវគិតមើលមើលហើយនៅជាប់ស្ទួយឡាយនេះនៅផ្លែនៅអីឡាយបងប្អូនមើលជាក់ស្ដែងគឺអញ្ចឹងហ្មងអត់មានយកមកពីសាមកដាក់អីណាណីទេគឺលើកទឹកច្បាស់ច្បាស់អញ្ចឹងហ្មងគ្រាន់ថាពេលយកត្រីចេញពីទឹកហ្នឹងវាអត់បានថតអាឡៃតែស្លន់អាឡៃតែយកត្រីខ្លាច់ត្រីដាច់មាត់អីចឹងណាអត់បានថតទេតោះចូលកត្រងហើយអត់បានថតទោះបីជាត្រីខ្លួនឯងអត់បានថតតែខ្ញុំថតត្រីគេធ្វើជា sample ឲ្យមើលនេះបងប្អូនជាក់ស្ដែងគឺថាកោងដងអញ្ចឹងហ្មងហើយយើងមានពេលណាទៅថតវីដេអូថតអីមិនបើយើងអាឡៃតែញាប់ញ័រជាមួយនឹងការបានត្រីនេះហើយមិនមែនចិត្តតែបានរាល់ដងណាយូរយូរបានម្ដងណាគេមិនអណាគេមិនភ័យបាទដាច់មាត់ទៅវិញដូចឃើញជាក់ស្ដែងនេះគឺថាត្រីរបស់គាត់នេះគឺថាធំខ្លាំងមែនតើមិនមែនទិញមកវិសាបាទគឺឃើញជាក់ស្ដែងគឺដួសចេញពីទន្លេមកអញ្ចឹងហ្មងហើយនេះគឺជាសមិទ្ធផលរបស់ខ្ញុំមួយទៀតដែលខ្ញុំធ្វើការស្ទួយថ្ងៃហ្នឹងបានណាអ្នកនរខ្ញុំខំណាខ្ញុំខំមែនតើមកមួយថ្ងៃហ្នឹងគឺខ្ញុំធ្វើការជីកផងខ្ញុំធ្វើការស្ទួយដាក់ដូចចកោផងទៅនាំបានត្រីមកឲ្យបងប្អូនខ្ញុំទិញខ្ញុំឈឺចាប់ឥឡូវមើលមើលនេះចេញមកស្ទួយតាំងពីមេឃមិនទាន់ភ្លឺឥឡូវរហូតដល់មេឃងឹតវិញហើយខំមកប៉ុណ្្នឹងហើយបើនៅតែថាខ្ញុំទិញទិញទៀតខ្ញុំមិនដឹងនិយាយថាម៉េចទេបាទបាទបាយ លាបលេអត់សមែនទេអ្នកគ្នាអាចសាកជាមួយនឹង N Gluta បានធានាជាប់ចិត្តតាំងពីថ្ងៃលាបលើកដំបូងមែនហើយសម្រាប់បងប្អូនណាដែលគាត់មានស្បែកស្ដើងបែកតសៃសង្វាស្នាមលើស្បែកអីណាអ្នកគ្នាអាចសាកជាមួយនឹង N Gluta បានលាបកាន់តែច្រើនកាលណាជួយព្យាបាលរាល់បញ្ហាលើស្បែកអ្នកគ្នាបានច្រើនកាលហ្នឹងហើយលាបកាន់តែច្រើនអត់មានកប់ទេតាក់ទេស្រួលលាបខ្លាំងមែនតើក្លិនគេវិញក៏អូបខ្លាំងហើយសម្រាប់អ្នកគាត់ជាវមកកំប៉ុងទៅនឹងទទួលបាន scrub បន្ថែមពីរទៀតណាអញ្ចឹងប្រញាប់ឡើងបើចង់ទិញកុំភ្លេច chat ទៅកាន់ page CEO ដែលខ្ញុំដាក់នៅលើ description ខាងលើហ្នឹងបាយអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយទៀតណា។